អបព្រៃច្រើនពណ៌ទៅហើយទៅហើយទៅហើយទៅអឺ ទៅបាយ ដេញទៀតមួយជើងទៀតអឺក្រាបចូលវិញ មកក្បាច់ នេះម្ដងទៀតអ្នកនេះមើល highlight ទៅនេះទិញចាប់ ហម ក៏ក្រហមនឹងវាលេងក្បាច់ពេកទៅវឹប ទៅបាយ ងើបឡើងវិញអបភ្នំដេញទៅទៀតបុកខុសតែឡើយមិញ ក្រហមនេះ ជើងនេះខុសពីរជើង បងបងដង មិញបុកអែមអឺសូមជែកអ្នកនេះវីដេអូនេះខ្ញុំយកពីបងមួយ page គាត់ឈ្មោះថាបាក់សីខេត្តកពតណាខ្ញុំយកវីដេអូសូមវីដេអូគាត់មកធ្វើ reaction ជូនពុកម៉ែបងប្អូនមើល ដងទៀត តែលើគាត់ទៅដេញមួយជើងទៀតឯងនៅម្ដុំដុំហ្នឹងឯងតែជើងនេះដឹងបានអត់ទេចាំមើលចាំអត់មើលបងប្អូនអ្នកគ្នាឯនៅម្ដុំដុំហ្នឹងឯងអបភ្នំគាត់ខ្ញុំទៅសើដេញអែមណាដាក់ឡើងពីបិក្បាច់ហ្នឹងមិញណាប្រភេទអឿនអិនវាដេញវាអត់សូវក្បាច់ចឹងឯងវាដេញតែមួយខ្យល់មួយខ្យល់មួយជើងមួយជើងឯងតែអបភ្នំវាលេងក្បាច់ហ៎បាត់តាណាចុះមិញហ្នឹងនៅម្ដុំដុំហ្នឹងទៅអើយទៅអើយ លឹប លឹបអ៊ុង ទៅក្រហមនាំលៀបអីនេះ អូមិញហ្នឹងគាត់ដេញកុកក្រហមតែខុសកុកក្រហមឥឡូវបាញ់ធ្លុំហ៎នេះធ្លុំអែម